Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃសុក្រទី4ខែតុលាឆ្នាំ2024នេះខ្ញុំហងចិន្តានិងសហការីក្រុមផ្សាយជាកាមេរ៉ាភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកមីសវណ្ណរានឹងចូលបំភ្លឺនៅតុលាការនៅសប្ដាហ៍ក្រោយតក្កិននឹងប្រាក់ឈ្នួលកម្មករឥណ្ឌាប្រាប់ពលរដ្ឋខ្លួនឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះឱកាសការងារឆបោកនៅកម្ពុជាការពិភាក្សាដេញដោលរបស់បេក្ខជនអនុប្រធានាធិបតីអាមេរិកតក្កិនអ្នកបោះឆ្នោតមិនទាន់សម្រេចចិត្តនឹងសេចក្តីរាយការណ៍អំពីទស្សនៈម្ចាស់កំភ្លើងនៅអាមេរិកមិនផ្លាស់ប្ដូរដោយសារការប៉ុនប៉ងព្រោះឃាតលោកត្រាំទេអរុណនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington មេដឹកនាំគណៈបកចំណងថ្មីលោកមីកសវណ្ណរានឹងចូលទៅបំភ្លឺនៅសាលាដំបងខេត្តរតនគិរីនៅថ្ងៃទី7ខែតុលាខាងមុខនេះដើម្បីស្វែងរកយុត្តិធម៌តក្កិននឹងការថ្លៃរបស់លោកកាលពីខែសីហាឆ្នាំ2023អំពីការទទួលបានប្រាក់ឈ្នួលខុសគ្នារវាងកម្មករខ្មែរនិងកម្មករវៀតណាមនៅក្នុងចំការកៅស៊ូនិងចំការចេករបស់ក្រុមហ៊ុនវៀតណាមក្នុងខេត្តរតនគិរីដែលស្ថិតនៅភាគឦសានប្រទេសកម្ពុជាលោកលោះលីបលីបរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅប្រធានគណៈបច្ចុប្បន្នថ្មីលោកមីកសវណ្ណារានឹងចូលខ្លួនទៅបំភ្លឺនៅសាលាដំបងខេត្តរតនគិរីនាសប្តាហ៍ក្រោយជុំវិញការចោទប្រកាន់ពីបទញុះញង់ឲ្យមានការរើសអើងដែលផ្ដើមចេញពីការថាតិបាយរបស់លោកពាក់ព័ន្ធការទទួលបានប្រាក់ឈ្នួលមិនស្មើគ្នារវាងកម្មករខ្មែរនិងកម្មករវៀតណាមដែលធ្វើការនៅក្នុងចំការកៅស៊ូនិងចំការចេករបស់ក្រុមហ៊ុនវៀតណាមក្នុងខេត្តរតនគិរីលោកត្រូវបានចោទប្រកាន់ដោយសាលាដំបងខេត្តរតនគិរីកាលពីឆ្នាំ2023គឺក្រោយពេលលោកបានចោះជួបសំណេះសំណាលជាមួយពលរដ្ឋនៅក្នុងខេត្តដែលឋានៈភិអេសានមួយនេះបាទតាលោកមេសវណ្ណារាការចោទទៅបំភ្លឺដំណាក់ការចោទក្រោមស៊ើបសួរនៃសាលាដំបងខេត្តរតនគិរីនៅថ្ងៃទី7ខែតុលាខាងមុខនេះគឺដើម្បីស្វែងរកយុត្តិធម៌និងបញ្ជាក់ពីភាពស្អាតស្អំរបស់លោកខ្ញុំនិយាយជាងមួយឆ្នាំមកហើយខ្ញុំនិយាយមានហេតុមានផលហើយខ្ញុំបានបង្ហាញថាមិនមែនជាការរើសអើងឬក៏ញុះញង់ទេគឺខ្ញុំនិយាយមើលឃើញថាកម្មករនៅក្នុងចំការជេចំការកស៊ូស្រុកលំផាត់ហ្នឹងខេត្តរតនគិរីហ្នឹងគឺថាវាមានការឲ្យប្រាក់ប្រចាំថ្ងៃប្រាក់ឈ្នួលធ្វើការនឹងវាអត់ស្មើភាពគ្នារវាងជនជាតិខ្មែរកម្មករខ្មែរនិងជនជាតិវៀតណាមជនជាតិយួនជាកម្មករយួននៅក្នុងចំការជេចំការកស៊ូអីហ្នឹងក្នុងសំណុំរឿងនេះតុលាការខេត្តរតនគិរីក៏បានចេញដីកាចាប់ខ្លួនមេដឹកនាំគណៈបកនយោបាយរូបនេះផងដែរកាលពីខែកញ្ញាឆ្នាំ2023ប៉ុន្តែលោកមីសវណ្ណារាទើបទទួលបានដីកាចាប់ខ្លួននោះពេលលោកទៅលេងក្រុមគ្រួសារនៅសហរដ្ឋអាមេរិកកាលពីដើមខែកញ្ញាឆ្នាំ2024ពលគឺដីកាចាប់ខ្លួននោះធ្វើឡើងមួយឆ្នាំកន្លងមកហើយលោកមីសវណ្ណារាដែលជាអតីតមន្ត្រីចំខ្ពស់គណៈបកសង្គ្រោះជាតិបានចូលមកប្រទេសកម្ពុជាវិញកាលពីថ្ងៃទី23ខែកញ្ញាឆ្នាំ2024តាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យដើម្បីបន្តសកម្មភាពនយោបាយនិងរងចាំតតាំងក្តីនៅតុលាការ
ឡើយខ្ញុំចូលមកស្រុកកម្ពុជាខ្ញុំដើរធ្វើនយោបាយស្របច្បាប់ទៀតខ្ញុំមិនមានការភ័យព្រួយតក់ស្លុតទៅនឹងការចាប់ចោលទេព្រោះខ្ញុំមនុស្សស្អាតស្អំអ្នកនយោបាយមួយដែលទទួលខុសត្រូវក្នុងអ្វីដែលខ្ញុំបានធ្វើកន្លងមកវាអត់មានពាក់ព័ន្ធទៅនឹងគម្រោងអភិវឌ្ឍត្រីកោន CLV អីទៅទៀតហើយពេលនេះគម្រោងអភិវឌ្ឍតំបន់ត្រីកោន CLV រវាងប្រទេសយួនប្រទេសលាវនិងកម្ពុជាក៏ត្រូវបានរដ្ឋាភិបាលដកគម្រោងឈប់សហប្រតិបត្តិការទៅទៀតលោកស៊ុនជុំជួនមេធាវីការពារក្តីលោកមេសវណ្ណារាប្រាប់ VOA ថាក្នុងដំណាក់កាលស៊ើបសួរនេះចៅក្រមអាចប្រឆាំងទេនុសិទ្ធក្នុងការលើកលែងបទចោទប្រកាន់លើកូនក្តីរបស់លោកបានប្រសិនបើរកមិនឃើញភស្តុតាងដាក់បន្ទុកគ្រប់គ្រាន់នោះលោកគុណាគាត់ឃើញថាវាមានប៉ុស្តិ៍ការគ្រប់គ្រងក្នុងការដាក់បន្ទុកទេអញ្ចឹងមានទៅចោលក្រុមគាត់មានប្រសិទ្ធមួយទៀតនៅក្នុងការសម្រេចដោយអញ្ចឹងជំនឿរបស់គាត់ក្នុងការលើកលែងបទចោទប្រកាន់នេះជាដើមហ្នឹង VOA មិនតែសុំការអធិប្បាយពីលោកកៅពិសតអ្នកនាំពាក្យសាលាដំបងខេត្តរតនគិរីបានឡាយទេនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតលើកឡើងថាការផ្ដល់មតិប្រៀបធៀបក្នុងស្ថានភាពមួយគឺជាការប្រព្រឹត្តសិទ្ធិនិងជាការបង្ហាញក្តីកង្វល់ដូច្នេះលោកថាករណីនេះគួរតែមានការសម្របសម្រួលគ្នាដើម្បីធានាដល់សេរីភាពបញ្ចេញមតិចឹងខ្ញុំគិតថារឿងទាំងអស់នេះវាមិនគួរឲ្យកើតមានឡើងទេគឺគួរតែមានការសម្របសម្រួលគ្នាតាមមួយដើម្បីឲ្យត្រីជាតិក្នុងការបញ្ចេញមតិហ្នឹងវាមានការបើកទូលំទូលាយហើយចិត្តត្រីជាតិនយោបាយហ្នឹងគឺមានការបើកទូលំទូលាយប្រធានគណៈបកចំនួនថ្មីលោកមីសវណ្ណារាដែលធ្លាប់ជាប់ពន្ធនាគារចំនួន2លើកនៅតែមានក្តីសង្ឃឹមថាអ្នកនយោបាយចំនួនថ្មីនឹងកាត់គូពីស្ថិរភាពនយោបាយនិងកាត់អំពីដៃគូគណៈបកប្រគល់ប្រជែងដោយមិនរើសអើងគ្នាជាពិសេសប្រគល់ប្រជែងលើកម្មវិធីគោលនយោបាយនៅពេលបោះឆ្នោតម្ដងដោយអ្នកឈ្នះគឺឈ្នះដោយថ្លៃថ្នូរអ្នកចាញ់គឺចាញ់ដោយអស់ចិត្តរីឯការពិរេធនីភ្នំពេញខ្ញុំដាស់លៀបលៀប VOA លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ជនជាតិឥណ្ឌាជាង60នាក់ដែលរងគ្រោះដោយសារការលួងលោមឲ្យមកធ្វើការងារនៅទីកន្លែងប្រតិបត្តិការអំពើឆបោកអនឡាញនៅកម្ពុជាត្រូវបានជួយសង្គ្រោះនឹងធ្វើមាតុភូមិនិវត្តទៅប្រទេសកំណើតវិញគណៈស្ថានទូតឥណ្ឌាណែនាំឲ្យពលរដ្ឋរបស់ខ្លួនមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការចាប់យកឱកាសការងារមិនច្បាស់លាស់នៅក្នុងបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍និងនៅក្នុងប្រទេសកម្ពុជាលោកលឹះលិបលិបរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅស្ថានទូតឥណ្ឌានិងអាជ្ញាធរកម្ពុជាបានជួយសង្គ្រោះជនជាតិឥណ្ឌាចំនួន67នាក់ដែលជាប់អន្ទាក់របស់ភ្នាក់ងារក្លែងក្លាយដែលបានទាញឲ្យពួកគេធ្លាក់ខ្លួនចូលទៅក្នុងអាគារដែលប្រព្រឹត្តឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជានេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតឥណ្ឌាប្រចាំកម្ពុជាបាទតាមស្ថានទូតឥណ្ឌាប្រតិបត្តិការជួយសង្គ្រោះនោះធ្វើឡើងកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2024ហើយជនជាតិឥណ្ឌាទាំងនោះត្រូវបានសង្គ្រោះចេញពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យពួកគេត្រូវបានស្ថានទូតនិងអាជ្ញាធរកម្ពុជាធ្វើមាតុភូមិនិវត្តន៍ទៅប្រទេសកំណើតវិញជាបន្តបន្ទាប់ក៏ចាប់តាំងពីថ្ងៃទី30ខែកញ្ញាស្ថានទូតឥណ្ឌាបញ្ជាក់ថាបន្ទាប់ពីធ្វើការយ៉ាងជិតស្និទ្ធជាមួយក្រសួងមហាផ្ទៃកម្ពុជាជនជាតិឥណ្ឌាចំនួន67នាក់ត្រូវបានជួយសង្គ្រោះពីការឆបោកការងារហើយមនុស្សចំនួន28នាក់ចុងក្រោយត្រូវបានគេឃើញនៅជាមួយមន្ត្រីស្ថានទូតនៅអាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបសុវត្ថិភាពរបស់អ្នកគឺជាអាទិភាពរបស់យើង
ស្ថានទូតឥណ្ឌាបានណែនាំឲ្យពលរដ្ឋឥណ្ឌាឲ្យប្រុងប្រយ័ត្នខ្ពស់ចំពោះការស្វែងរកការងារនៅក្នុងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍និងនៅកម្ពុជាព្រោះមានការផ្ដល់ឱកាសការងារបោកប្រាស់តាមរយៈភ្នាក់ងារคล้ายๆដែលបានលួងលោមពលរដ្ឋទាំងនោះឲ្យទៅបម្រើការនៅអាគារឬកន្លែងដែលមានប្រតិបត្តិការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតស្ថានទូតឥណ្ឌាបានថែមថាស្ថានទូតឥណ្ឌានៅតែបន្តតាមដានស្ថានភាពយ៉ាងដិតដល់និងនៅតែបដិញ្ញាជឿជឿនចិត្តរបស់យើងដែលចូលបានតាក់ក្នុងអូក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតទន្ទឹមនឹងនេះជនជាតិឥណ្ឌាត្រូវបានណែនាំឲ្យអនុវត្តការប្រុងប្រយ័ត្នខ្ពស់បំផុតក្នុងការចាប់យកឱកាសការងារក្នុងប្រទេសកម្ពុជានិងនៅបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ផ្សេងទៀតតាមរយៈភ្នាក់ងារដែលគួរឲ្យសង្ស័យនិងការផ្សាយពាណិជ្ជកម្មតាមប្រព័ន្ធផ្សព្វផ្សាយសង្គមនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ VOA ថាអំពើឆបោកតាមប្រព័ន្ធអនឡាញបានធ្វើឲ្យប៉ះពាល់មុខមាត់រដ្ឋាភិបាលកម្ពុជាហើយរំខានដល់ការទាក់ទាញភ្ញៀវទេសចរការវិនិយោគនិងការពង្រឹងសន្តិសុខជាដើមដូច្នេះលោកយល់ថាបញ្ហានេះទាមទារឲ្យមានការពង្រឹងការអនុវត្តច្បាប់និងអនុវត្តឲ្យបានតឹងរ៉ឹងជាពិសេសគំលឹកលើចំពោះអ្នកពាក់ព័ន្ធក្នុងការប្រព្រឹត្តសកម្មភាពឆបោកទាំងនោះចំណុចនេះគឺទាមទារឲ្យរដ្ឋាភិបាលនិងអាជ្ញាធរកម្ពុជាត្រូវតឹងរ៉ឹងក្នុងការអនុវត្តច្បាប់ដើម្បីចាត់វិធានការទប់ស្កាត់ទៅលើការបោកប្រាស់តាមប្រព័ន្ធអនឡាញការជួញដូរទូកឬក៏កេមអនឡាញអីជាដើមដើម្បីសម្រេចឲ្យកម្ពុជាមានការឡើងនៅក្នុងប្រទេសកម្ពុជាឲ្យពិភពទៅពីការរិះគន់របស់សហគមន៍អន្តរជាតិក៏ដូចជាបង្កើនឡើងវិញនៅពីទេសចរក៏វិនិយោគយ៉ាងកម្ពុជាយើងបាទបាទតាមលោកអមសំអាតអញ្ញាធិការត្រូវត្រួតពិនិត្យរាល់លក្ខីទាំងឡាយណាដែលមានការសង្ស័យថាមានការធ្វើប្រតិបត្តិការឆបោកអនឡាញហើយអ្នកផ្ដល់ព័ត៌មានអំពីបទល្មើសបច្ចេកវិទ្យានោះត្រូវទទួលបានការការពារពីសំណាក់អញ្ញាធិការដើម្បីឈិនទៅកាត់បន្ថយនិងលុបបំបាត់ការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតក្នុងប្រទេសកម្ពុជាស្ថានទូតឥណ្ឌាបានបញ្ជាក់ក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនចុះថ្ងៃទី2ខែតុលាថាពលរដ្ឋឥណ្ឌាទាំង67នាក់នោះត្រូវបានជួយសង្គ្រោះបន្ទាប់ពីស្ថានទូតនិងមន្ត្រីនគរបាលកម្ពុជាទទួលបានតម្រុយជាក់លាក់ជាច្រើននាំទៅដល់ការបើកប្រតិបត្តិការជួយសង្គ្រោះ VOA បានតាមសំការអធិប្បាយពីអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកឹមខឿននិងអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែតលោកគិតហុលបានណឡាយទេ VOA ក៏បានព្យាយាមសំការអធិប្បាយបន្ថែមពីស្ថានទូតឥណ្ឌានៅទីក្រុងភ្នំពេញតាមសារអ៊ីមែលតែគ្មានការឆ្លើយតបអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយោជន៍ប្រជាជនអំពើជួញដូរមនុស្សអ្នកស្រីជូប៊ុនអេងប្រាប់ VOA ថាអ្នកស្រីមិនទាន់ទទួលបានព័ត៌មានលម្អិតអំពីករណីសង្គ្រោះជនជាតិឥណ្ឌាកាលពីពេលថ្មីៗនោះនៅឡើយទេប៉ុន្តែអ្នកស្រីថាកម្ពុជាតែងតែបង្ក្រាបបទល្មើសទាំងនោះនិងបានសហការជាមួយរដ្ឋាភិបាលប្រទេសផ្សេងទៀតដើម្បីឆ្លើយតបនឹងរឿងនេះជាប្រចាំអ្នកស្រីទទួលស្គាល់ថាការទប់ស្កាត់បទល្មើសបច្ចេកវិទ្យានេះជាកិច្ចការលំបាកមួយនៅពេលបច្ចេកវិទ្យាព័ត៌មានកាន់តែរីកចម្រើននោះអតិពលនៃគេហៅថាភាពរីកចម្រើនរបស់បច្ចេកវិទ្យាហ្នឹងគឺយើងទុកអត់ឈ្នះទេហើយក៏វាសាយភាយតាមរងគ្រោះដល់ប្រទេសតូចតាចតែយើងមិនមែនជាអ្នកជំនាញផ្នែកបច្ចេកវិទ្យាហ្នឹងទេយើងគ្រាន់តែជាអ្នកប្រើប្រាស់កិច្ចចាប់តាំងពីឆ្នាំ2022រហូតមកដល់ពេលបច្ចុប្បន្ននេះស្ថានទូតឥណ្ឌាបានសម្របសម្រួលក្នុងការធ្វើមេត្រភូមិនិវត្តន៍ជនជាតិឥណ្ឌាជាង 1,000 នាក់ទៅប្រទេសកំណើតវិញដែលក្នុងនោះកិច្ចត្រឹមរយៈពេល9ខែឆ្នាំ2024ជនជាតិឥណ្ឌា770នាក់ត្រូវបានជួយសង្គ្រោះនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតឥណ្ឌាប្រចាំកម្ពុជាកាលពីខែឧសភាឆ្នាំ2024ជនជាតិឥណ្ឌាចំនួន60នាក់ក៏ត្រូវបានជួយសង្គ្រោះចេញពីកាស៊ីណូមួយកន្លែងក្នុងក្រុងព្រះសីហនុនិងត្រូវបញ្ជូនទៅប្រទេសឥណ្ឌាវិញដោយសុវត្ថិភាព
ករណីនេះពេលនោះអាជ្ញាធរកម្ពុជាថាជនបរទេសទាំងនោះមិនពេញចិត្តនឹងការងារប៉ុន្តែស្ថានទូតឥណ្ឌាប្រចាំកម្ពុជាថាជនជាតិឥណ្ឌាទាំងនោះរឿងគ្រោះដល់អំពើឆបោកការងារប្រតិបត្តិការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតនេះបានថាត់ក្រោមការឃ្លាំមើលរដ្ឋបាលសារាងថាពលរដ្ឋខ្លួនក៏ជាជនរងគ្រោះនៃបានមើលបច្ចេកវិទ្យានេះផងដែរកាលពីខែមិថុនាឆ្នាំ2024ក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញរបាយការណ៍មួយស្ដីពីការជួញដូរមនុស្សដោយបង្ហាញថាប្រទេសកម្ពុជាបន្តស្ថិតនៅក្នុងចំណាត់ថ្នាក់ទីបំផុតពាក់ព័ន្ធនឹងការចាត់វិធានការលុបបំបាត់និងទប់ស្កាត់ការជួញដូរមនុស្សដែលនាំឲ្យប្រទេសអាស៊ីអាគ្នេយ៍មួយនេះស្ថិតក្នុងចំណាត់ថ្នាក់កម្រិត3ចំណាត់ថ្នាក់នេះត្រូវបានដាក់មកលើប្រទេសកម្ពុជាជាច្រើនឆ្នាំមកហើយរបាយការណ៍បញ្ជាក់ថាការបន្តទទួលបានកម្រិត3នេះនឹងធ្វើឲ្យកម្ពុជាខាតប្រយោជន៍មួយចំនួនផលប្រយោជន៍មួយចំនួនដែលកម្ពុជានឹងខាត់បង់នោះគឺសហរដ្ឋអាមេរិកនឹងបានផ្ដល់ជំនួយខ្លះដែលមិនជាប់ពាក់ព័ន្ធនឹងកិច្ចការមនុស្សធម៌និងពាណិជ្ជកម្មហើយមូលនិធិខ្លះដែលផ្ដល់ឲ្យមន្ត្រីរដ្ឋាភិបាលដើម្បីចូលរួមការវិធីផ្លាស់ប្ដូរសិក្សានិងវប្បធម៌អាចត្រូវបានដកហូតមករក្សាទុកវិញធនធានគេពហុភាគីនិងមូលនិធិរូបិយវត្ថុអន្តរជាតិអាចច្រានចោលប្រាក់កម្ចីឬការប្រើប្រាស់ផ្សេងផ្សេងទៀតនៃស្ថាប័នមូលនិធិផ្សេងផ្សេងចំពោះប្រទេសដែលគេចាត់ចូលកម្រិត3លើកលែងតែកិច្ចការមនុស្សធម៌កិច្ចការពាក់ព័ន្ធនៃកម្មនឹងជំនួយដែលពាក់ព័ន្ធនឹងការអភិវឌ្ឍជាក់ស្ដែងរីឯការពិរិទ្ធនីភ្នំពេញខ្ញុំលាស់លៀបលៀប VOA អស់លោកអ្នកកំពុងស្ដាប់ការផ្សាយ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បេក្ខជនអនុប្រធានាធិបតីសហរដ្ឋអាមេរិកដែលមកពីគណៈបក្សសាធារណរដ្ឋគឺលោក J.D. Vance និងបេក្ខជនគណៈបក្សប្រជាធិបតេយ្យលោក Tim Walz បានជួបពិភាក្សាដេញដោលគ្នាកាលពីថ្ងៃអង្គារដោយមានការផ្សាយផ្ទាល់តាមទូរទស្សន៍បេក្ខជនទាំងពីរបានផ្ដោតលើបញ្ហាជាច្រើនក្នុងនោះមានអន្តោប្រវេសន៍ខុសច្បាប់សិទ្ធិរំលូតកូនគោលនយោបាយការបរទេសសេដ្ឋកិច្ចនិងលទ្ធិប្រជាធិបតេយ្យផងដែរលោកសុកខេមរានិងលោកម៉ែនកំសែងនៃ VOA សូមជួនសេចក្តីសង្ខេបដូចតទៅសូមជម្រាបសួរប្រិមិត្តរបស់ VOA ខ្ញុំម៉ែនកំសែងនិងខ្ញុំសុកខេមរាបាទយើងទាំងពីរបានតាមដានកិច្ចពិភាក្សាដេញដោលនៃបេក្ខជនអនុប្រធានាធិបតីរបស់សហរដ្ឋអាមេរិកដែលបានរៀបចំកាលពីយប់ថ្ងៃអង្គារមកនៅសហរដ្ឋអាមេរិកហើយមានបញ្ហាជាច្រើនដែលកម្មវិធីបានលើកឡើងចោទសួរទៅបេក្ខជនទាំងពីរហើយខ្ញុំនិងសុកលោកសុកខេមរានឹងសូមជូនសេចក្តីសង្ខេបមួយចំនួនដែលជាបញ្ហាសំខាន់សំខាន់ដែលជាទីចាប់អារម្មណ៍សម្រាប់អ្នកបោះឆ្នោតអាមេរិកាំងនិងមានផលប្រយោជន៍ទៅខាងអន្តរជាតិផងដែរបាទលោកសុកខេមរាកិច្ចពិភាក្សារបស់បេក្ខជនអនុប្រធានាធិបតីទាំងពីរនៃគណៈបក្សសាធារណរដ្ឋគឺលោក J.D. Vance និងគណៈបក្សប្រជាធិបតេយ្យគឺលោក Tim Walz គឺមានលក្ខណៈពិសេសការពីយុគមិញដោយសារតែតាមធម្មតាការបោះឆ្នោតនៅពេលដែលពិភាក្សាដេញដោលគេលើកយកបញ្ហាក្នុងស្រុកមកសួរមុនក៏ប៉ុន្តែការពិភាក្សាយប់ពេញនេះបែរជាលើកយកបញ្ហាអន្តរជាតិមកចោទសួរបេក្ខជនទាំងពីរវិញដើម្បីចង់ដឹងថាអស់លោកនោះដោះស្រាយបញ្ហាយ៉ាងម៉េចគឺបញ្ហាដែលគេលើកចោទមកសួរនោះគឺបញ្ហាទាក់ទងជាមួយនឹងការដែលអ៊ីរ៉ង់បាញ់គ្រាប់រ៉ុកកែតមីស៊ីលអាចជាជិត200គ្រាប់ដាក់ទៅប្រទេសអ៊ីស្រាអែលក៏ពីអ៊ីស្រាអែលបានសម្លាប់មេដឹកនាំនៃក្រុមហេសប៊ូឡាដូច្នេះលោកកាមេរ៉ាសូមបញ្ជាក់សង្ខេបពីជំហរនៃបេក្ខជនទាំងពីរតើគាត់ដោះស្រាយបញ្ហានេះយ៉ាងម៉េចដែរបាទបាទបញ្ហាតាក់ទងទៅនឹងគោលនយោបាយការបរទេសសហរដ្ឋអាមេរិកជាពិសេសទៅលើរឿងសង្គ្រាម
ថ្មីថ្មីនេះគឺមានការចាប់អារម្មណ៍ខ្លាំងពីអ្នកបោះឆ្នោតសហរដ្ឋអាមេរិកជាពិសេសទៅលើរឿងថ្មីបំផុតទាក់ទងនឹងការបាញ់គ្រាប់មីស៊ីលទៅលើអ៊ីស្រាអែលពីប្រទេសអ៊ីរ៉ង់ក្រោយពេលដែលមានការសម្លាប់មេដឹកនាំ Hezbollah ហ្នឹងហើយបញ្ហាទាក់ទងនឹងរឿងហ្នឹងបេក្ខជនអនុប្រធាននាយកប្រដ័យទាំងពីរមានការដេញដោលគ្នាអំពីរឿងគោលនយោបាយហ្នឹងពេលដែលគណៈបកប្រជាធិបតេយ្យបានដូចថាលើកឡើងថាខាងលោកត្រាំបានដើរចេញពីកិច្ចព្រមព្រៀងដូចថា nuclear អាមេរិកអ៊ីរ៉ង់ទី1ទី2ហាក់ដូចជាមានការរៀបរៀងឬក៏ដូចថាបោះបង់ចោលសម្ព័ន្ធមិត្តអញ្ចឹងហើយការបោះបង់ចោលសម្ព័ន្ធមិត្តនេះគឺធ្វើឲ្យមានការជជែកគ្នាច្រើននៅក្នុងគោលនយោបាយសហរដ្ឋអាមេរិកជាពិសេសក្នុងចំណោមអ្នកបោះឆ្នោតអញ្ចឹងបានគេលើកយកពីរឿងហ្នឹងមកដើម្បីឲ្យមានការបញ្ជាក់ជំហរឡើងវិញប៉ុន្តែសម្រាប់លោក JD Vance ដែលខាងគណៈបក្សសាធារណរដ្ឋលោកថាគោលនយោបាយការបរទេសរបស់លោកត្រាំគឺមានការដូចថាបង្ហាញនៅភាពច្បាស់លាស់ខ្លាំងនៅក្នុងពេលដែលលោកត្រាំកាន់អំណាចអត់មានសង្គ្រាមអត់មានបញ្ហាអីកើតឡើងជាអន្តរជាតិទេគឺមានភាពដូចថានឹងនៅហើយនាំមកនៅសន្តិសុខនិងសន្តិភាពជូនពិភពលោកជាពិសេសសហរដ្ឋអាមេរិកផងដែរអញ្ចឹងនេះគឺជាការចាប់អារម្មណ៍មួយដែលមានការលើកឡើងយ៉ាងដូចនេះប៉ុន្តែខាងគណៈបកប្រជាធិបតេយ្យវិញនៅតែដូចថាទទូចឬក៏ចោទប្រកាន់ទៅលើខាងគណៈបកសាធារណរដ្ឋថាមិនមានភាពច្បាស់លាស់ហើយមានការរារែកទៅលើគោលនយោបាយការបរទេសលោកត្រាំនឹងបាទសូមអរគុណប្រិមិត្តរបស់ VOA នៅក្នុងការពិភាក្សាយើងដឹងថាទូអង្គសំខាន់នៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកគឺទូអង្គបេក្ខជនប្រធានាធិបតីទីគឺលោក Donald Trump និងអ្នកស្រី Kamala Harris អញ្ចឹងគឺបេក្ខជនអនុប្រធានាធិបតីទាំងពីរនេះគឺគ្រាន់តែជាការមួយដែលការពារនិងបកស្រាយបន្ថែមនៅគោលជំហររបស់បេក្ខជនស្នូលរបស់ខ្លួនហើយដូចជាការពិភាក្សាការពីជប់ថ្ងៃអង្គារនេះគឺមានការលើកឡើងដើម្បីការពារគោលនយោបាយបេក្ខជនតាំងពីរបស់ខ្លួនផងដែរដោយលោកសុខកម្រាបានជម្រាបអំញមិញអញ្ចឹងហើយជាពិសេសនៅលើបញ្ហាដល់ក្រៅប្រគប់មួយទៀតគឺបញ្ហារឿងលទ្ធិប្រជាធិបតេយ្យគឺមានការព្រួយបារម្ភមានការចោទប្រកាន់ថាដោយសារតែលោក Donald Trump មិនទទួលស្គាល់លទ្ធផលបោះឆ្នោតកាលពីឆ្នាំ2020ដែលលោកចាញ់លោក Biden ហើយនឹងមានការតវ៉ារហូតដល់វាបហាវាមានរដ្ឋសភារបស់សហរដ្ឋអាមេរិកគឺធ្វើឲ្យលោកត្រាំនឹងគេហៅថាលោកជាភ្នាក់ងារនៃការបង្កចលាចលអញ្ចឹងដូច្នេះលោក JD Vance ក៏បានការពារជំហររបស់លោក Donald Trump វិញថាបើទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយក៏ប៉ុន្តែពេលដែលលោក Donald Trump ចុះចេញគឺក៏មានការផ្ទេរអំណាចទៅដល់លោក Biden ដោយសន្តិវិធីគឺមិនមានរឿងកលហល់កើតឡើងទេហើយលោក JD Vance ក៏បានការពារមួយទៀតថាខាងគណៈបកប្រជាធិបតេយ្យនឹងក៏ធ្លាប់មានរឿងតវ៉ារឿងបោះឆ្នោតរឿងអីចឹងដែរក្នុងពេលកន្លងមកមិនថាតែគណៈបកសាធារណរដ្ឋនោះទេបើអញ្ចឹងគឺជាការមួយដែលបង្ហាញអំពីជំរើសមួយរវាងខាងទូអង្គគណៈបកប្រជាធិបតេយ្យថាគេជាអ្នកការពារលទ្ធិប្រជាធិបតេយ្យខាងគណៈបកសាធារណរដ្ឋក៏ថាខ្លួនជាអ្នកការពារប្រជាធិបតេយ្យដោយសង្កត់ធ្ងន់ទៅលើគណៈបកប្រជាធិបតេយ្យថាគឺរដ្ឋបတ်ទៅលើការបញ្ចេញមតិតាមអនឡាញអានឹងគឺជាការគម្រាមកំហែងទៅដល់លទ្ធិប្រជាធិបតេយ្យមួយដែរហើយបាទលោកខេមរ៉ា
មានបញ្ហាជាច្រើនទៀតដែលបេក្ខជនទាំងពីរការពារបេក្ខជនប្រធានាធិបតីរបស់ខ្លួនជាពិសេសទៅលើរឿងបញ្ហាអន្តោប្រវេសន៍បាទរឿងអន្តោប្រវេសន៍រឿងសេដ្ឋកិច្ចដែលបានលើកឡើងជាបញ្ហាក្តៅសម្រាប់អ្នកបោះឆ្នោតអាមេរិកដូច្នេះខ្ញុំសូមឲ្យលោកកាមេរ៉ាបង្ហាញពីការការពារតើលើបញ្ហាសេដ្ឋកិច្ចបេក្ខជនទាំងពីរនេះបានលើកឡើងយ៉ាងមិនខ្លះដែរបាទបាទបញ្ហាសេដ្ឋកិច្ចគឺថាអ្វីដែលជាចំណុចខ្សោយរបស់គណៈបកប្រជាធិបតេយ្យគឺបញ្ហាអតិផរណាឬក៏បញ្ហាដែលតាក់ទងទៅនឹងភាពគ្មានការងារធ្វើដូច្នេះគណៈបកសាធារណរដ្ឋគឺលោកខាងបេក្ខជនអនុប្រធានាធិបតីគណៈបកសាធារណរដ្ឋលោកចៃឌីវ៉ាន់នឹងបានចោទសួរថាលោកស្រីខាមឡាហារីសឬក៏លោកជូបៃដិនមិនបានធ្វើអ្វីឲ្យមានដូចថាភាពប្រកបវិជាឬក៏ធ្វើឲ្យសេដ្ឋកិច្ចនឹងរីកលូតលាស់អីឡើងវិញច្រើនអញ្ចឹងទៅហើយមួយទៀតក៏ធ្វើឲ្យមានភាពអត់ការងារធ្វើនឹងកាន់តែច្រើនអញ្ចឹងទៅហើយមានការបញ្ជូនក្រុមហ៊ុនអីទៅធ្វើការឬក៏បណ្ដាក់ទុនអីនៅក្រៅស្រុកច្រើនពេកมันมีការងារធ្វើនៅក្នុងស្រុកដូច្នេះហើយនេះជាការចោទប្រកាន់ទៅលើគណៈបកប្រជាធិបតេយ្យប៉ុន្តែគណៈបកប្រជាធិបតេយ្យវិញបានចោទប្រកាន់ទៅលើលោកត្រាំវិញហើយក៏បានបញ្ជាក់ថាលោកត្រាំទេដែលបានធ្វើឲ្យសេដ្ឋកិច្ចនឹងធ្លាក់ចុះតាំងពីសម័យកូវីដកើតឡើងធ្វើឲ្យមានបញ្ហាដែលថាមនុស្សអត់ការងារធ្វើរហូតទៅដល់10លាននាក់ឬក៏ច្រើនជាងនោះដោយសារលោកត្រាំមិនបានដូចថាបរាជ័យឬក៏មិនបានទប់ស្កាត់ជំងឺកូវីដនឹងឲ្យបានទាន់ពេលធ្វើឲ្យជំងឺកូវីដនឹងវាកើតឡើងរីករាលដាលទៅពាសពេញប្រទេសឬក៏សកលលោកអីចឹងទៅនេះជាភាពខុសគ្នារវាងដូចថាបេក្ខជនទាំងពីរដែលកំពុងបង្ហាញនៅបេក្ខជនប្រធានាធិបតីនៃគណៈបកទាំងពីរឬក៏ជាបេក្ខជនប្រធានាធិបតីគណៈបកសាធារណរដ្ឋដែលមានលោកត្រាំហើយនឹងបេក្ខជនគណៈបកប្រជាធិបតេយ្យមានលោកស្រី Harris ជាដើមដើម្បីឲ្យអ្នកបោះឆ្នោតនឹងបានដឹងបានយល់ហើយសម្រាប់ចិត្តនៅតែប្រមាណសប្តាហ៍ទៅមុខទៀតមុនការបោះឆ្នោតនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខនេះបាទចាប់ដល់ដល់ទៅរឿងបញ្ហាអន្តោប្រវេសន៍វិញលោកខេមរៈអាចសង្ខេបបន្តិចបានបាទបញ្ហាអន្តោប្រវេសន៍គឺមានការចោទប្រកាន់ទៅលើគណៈបកដូចជាសាធារណរដ្ឋទៅលើបេក្ខជនប្រធានាធិបតីត្រាំដែលកាន់អំណាចពីមុនហ្នឹងគឺថាបានធ្វើឲ្យមានបញ្ហាជាច្រើននៅក្នុងប្រទេសมันបានធ្វើឲ្យមានច្បាប់ទម្លាប់ឬក៏រារាំងច្បាប់ទម្លាប់ជាច្រើនមិនឲ្យចេញធ្វើឲ្យមានការពិបាកនៅក្នុងការគ្រប់គ្រងជនអន្តោប្រវេសន៍ឬក៏ចង់បំបែកឪពុកម្ដាយពីកូនចៅរបស់គេដែលកើតឡើងនៅក្នុងស្រុកអាមេរិកនេះបានទទួលសញ្ជាតិអាមេរិកកាំងហើយទោះបីជាពួកគេដែលជាឪពុកម្ដាយបានឆ្លងចូលមកកាន់សហរដ្ឋអាមេរិកដោយខុសច្បាប់មែនប៉ុន្តែដល់ពេលការអនុវត្តខ្លាំងខ្លាពេកទៅអញ្ចឹងមានការសួរសំណួរថាតើចង់បំបែកឪពុកម្ដាយគេពីកូនរបស់គេឬក៏យ៉ាងណាប៉ុន្តែខាងគណៈបក្សសាធារណរដ្ឋគឺបានបញ្ជាក់ច្បាស់ថាគោលយោបាយការបដិទាក់ទងទៅនឹងរឿងជនអន្តោប្រវេសន៍នេះគឺលោកត្រាំមានការបិទព្រំដែនធ្វើឲ្យគ្មានជនអន្តោប្រវេសន៍ឬក៏ធ្វើយ៉ាងណាទប់ស្កាត់ឲ្យបានតឹងរឹងដើម្បីកុំឲ្យជនអន្តោប្រវេសន៍ជាតាហូចូលមកមានការដណ្ដើមការងារធ្វើឬក៏មានការដូចថាឡើងថ្លៃដល់ទំនិញឬក៏មានអតិផរណាគឺមានឧក្រិដ្ឋកម្មមានអីកើតឡើងជាច្រើនដោយសារថាជនអន្តោប្រវេសន៍ខុសច្បាប់ចូលមកយ៉ាងដូចនេះទៅហើយការចោទប្រកាន់នឹងគណៈបកប្រជាធិបតេយ្យ
ក៏បានបញ្ជាក់ដែរថាលោកស្រីខមឡាហារីដែលជាបេក្ខជនអនុប្រធានាធិបតីនឹងលោកស្រីធ្លាប់ធ្វើជារដ្ឋអាជ្ញាហើយបានកាត់ទោសឧក្រិដ្ឋជនជាច្រើនឧក្រិដ្ឋជនគ្រឿងញៀនឧក្រិដ្ឋជនដែលមានការសម្លាប់មនុស្សឬក៏ធ្វើឃាតមនុស្សឬក៏មានបញ្ហាខុសច្បាប់អីជាច្រើននោះគឺលោកស្រីបានចាត់ចែងបានល្អអំពីរឿងនេះនេះជាការការពារទៅវិញទៅមកទៅលើគោលនយោបាយរបស់បេក្ខជនប្រធានាធិបតីរៀងខ្លួនបាទបាទសូមអរគុណលោកសុកាមេរ៉ាបាទប្រិមិត្តរបស់ VOA នៅមានបញ្ហាជាច្រើនទៀតគឺតកតងជាមួយនឹងសិទ្ធិរំលូតកូនហើយនឹងសវត្ថភាពអាវុធអីជាដើមបាទសិទ្ធិរំលូតកូនហ្នឹងគឺខាងគណៈបកសាធិណារដ្ឋគឺក៏ផ្ដោតសិទ្ធិទៅលើខាងតាមរដ្ឋនីមួយៗក្នុងគណៈពេលដែលខាងគណៈបកប្រជាធិបតេយ្យលោកធីមវ៉ាល់លោកថាសិទ្ធិរំលូតកូនគឺជាសិទ្ធិមនុស្សជាសិទ្ធិរបស់ស្ត្រីដូច្នេះមិនត្រូវដាក់សម្ដេចដោយទៅលើស្ត្រីទេដូច្នេះបើសិនជាគណៈបកប្រជាធិបតេយ្យជាប់ឆ្នោតឡើងវិញអាចនឹងផ្ដោតសិទ្ធិឡើងវិញទៅតាមច្បាប់រូវីវេតដែលខាងតុលាការបានរំលាយបានសម្ដេចលុបចោលនោះបាទអញ្ចឹងហើយនឹងមានបញ្ហារឿងសិទ្ធិនៃការប្រើប្រាស់អាវុធនឹងគឺបេក្ខជនទាំងពីរក៏មានការជួលខុសគ្នាដែរត្រង់ថាលោកខាងប្រជាធិបតេយ្យលោកធីមវ៉ាល់លោកសង្កត់ធ្ងន់ទៅលើការរដ្ឋបិទនៃការទិញអាវុធហើយនឹងរីអៃលោកខាងគណៈបក្សសាធារណរដ្ឋគឺលោកជេឌីវ៉ែនលោកដកធ្ងន់ទៅលើការផ្ដល់សន្តិសុខទៅដល់សាលារៀនដើម្បីការពារសន្តិសុខរបស់កុមារអីជាដើមបាទសូមអរគុណប្រិមិត្តដែលតាមដានកម្មវិធីរបស់ VOA ដូចជាការសង្ខេបអំពីកិច្ចពិភាក្សារបស់បេក្ខជនអនុប្រធានាធិបតីទាំងពីរនៅដែលបានធ្វើឡើងកាលពីថ្ងៃគៀគឺសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាបាទបាទសូមជម្រាបលាប្រិមិត្តលោកអ្នកកំពុងស្ដាប់ VOA សំឡេងសាររដ្ឋអាមេរិកខ្មែរ .voanews.com បេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានខ្លាចជាគោលដៅនៃការប៉ុនប៉ងធ្វើឃាតពីរដងហើយក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោត VOA បានជួបជាមួយម្ចាស់កំភ្លើងខ្លះដែលនិយាយថាការលួចបាញ់លោក Trump នោះគឺមិនបានធ្វើឲ្យការយល់ឃើញរបស់ពួកគេអំពីច្បាប់កំភ្លើងផ្លាស់ប្ដូរនោះទេអ្នកស្រី Veronica Belderas Iglesias នៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋ Wisconsin ហើយលោក Simon E ជួនសេចក្តីប្រាយសម្រួលដូចតទៅប៉ូលីសបង្ការការប៉ុនប៉ងធ្វើឃាតលើអតីតប្រធានាធិបតីលោក Donald Trump ដោយឃាត់ខ្លួនជនសង្ស័យម្នាក់ដែលមានកំភ្លើងវែងនៅទីលានវាយកូនហ្គោលមួយក្នុងរដ្ឋ Florida កាលពីខែកញ្ញាការឃាត់ខ្លួននេះកើតឡើងក្រោយពីអ្នកលបបាញ់ម្នាក់ផ្សេងទៀតបានធ្វើឲ្យលោកត្រាំមានរបួសក្នុងអំឡុងពេលឃោសនារកសម្លេងឆ្នោតក្នុងរដ្ឋ Pennsylvania កាលពីខែកក្កដា VOA បានសួរពលរដ្ឋដែលមានកំភ្លើងថាតើការប៉ុនប៉ងធ្វើឃាតទាំងពីរលើកនេះប៉ះពាល់ការយល់ឃើញរបស់ពួកគេអំពីការគ្រប់គ្រងកំភ្លើងទេក្នុងការបោះឆ្នោតនេះលោក Matthew Gonzalez អ្នកបោះឆ្នោតក្នុងរដ្ឋ California ថាលោករុនធុតចំពោះការបាញ់លោកត្រាំតែថាពលរដ្ឋអាមេរិកកាំងទាំងអស់មានសិទ្ធិការពារខ្លួនមនុស្សអាក្រក់អាចកាន់កំភ្លើងបានដោយគ្រាន់តែពួកគេស្គាល់មនុស្ស 2-3 នាក់នោះពួកគេអាចរកកំភ្លើងបានហើយវាមិនពិបាកទេអញ្ចឹងហើយបានជាអ្នកត្រូវតែប្រយ័ត្នការពារខ្លួនឯងអ្នកគ្រប់គ្រងសិទ្ធិកាន់កំភ្លើងលោក Nick Clark ប្រាប់ VOA ថាការប៉ុនប៉ងធ្វើឃាតទាំងពីរលើកនោះបញ្ជាក់ឡើងវិញពីប្រយោជន៍ដែលកំភ្លើងអាចការពារពលរដ្ឋធម្មតាក៏ដូចជាប្រធានាធិបតីដែរ The Secret Service is armed and the Secret Service កងការពារប្រធានាធិបតីមានអាវុធហើយពួកគេឃើញបុគ្គលនោះឬឃើញកណ្ដុងកំភ្លើងលៀនចេញពីកំពតព្រៃយើងមិនចាំបាច់មានមនុស្សគ្រប់គ្នាកាន់កំភ្លើងទេតែបើមានមនុស្សកាន់តែច្រើនកាន់កំភ្លើងដើម្បីការពារខ្លួន
ឧក្រិដ្ឋជនទាំងនោះក៏រអាដែរតែពលរដ្ឋអាមេរិកកាំងភាគច្រើនថាវាងាយពេកក្នុងការមានកំភ្លើងក្នុងប្រទេសនេះហើយចង់បានច្បាប់គ្រប់គ្រងកំភ្លើងតឹងរឹងជាងមុននេះបើយោងតាមមជ្ឈមណ្ឌលស្រាវជ្រាវ Pew រាល់11នាទីម្ដងមានមនុស្សម្នាក់ស្លាប់ដោយសារអំពើហិង្សាកំភ្លើងនៅអាមេរិកនេះបើតាមការកត់សម្គាល់របស់អ្នកស្រី Mallory O'Brien អ្នកស្រាវជ្រាវបង្ការអំពើហិង្សាដោយកំភ្លើងដែលមានមូលដ្ឋាននៅទីក្រុង Milwaukee រដ្ឋ Wisconsin Young people 1 to 17សម្រាប់មនុស្សវ័យក្មេងអាយុពី1ដល់17ឆ្នាំមូលហេតុចម្បងនៃការស្លាប់គឺដោយសារកំភ្លើងឥឡូវយើងមានអត្រាខ្ពស់បំផុតនៃការធ្វើអត្តឃាតដោយប្រើកំភ្លើងដែលយើងមិនធ្លាប់មានក្នុងប្រទេសយើងអ្នកស្រីថាការពិនិត្យប្រវត្តិរូបនិងវិធានការផ្សេងៗទៀតអាចជួយបានតែម្ចាស់កន្លែងហាត់បាញ់កំភ្លើងនៅរដ្ឋ Wisconsin អ្នកស្រី Cheryl Rebos ចង់ឲ្យអនុវត្តច្បាប់កំភ្លើងដែលមានស្រាប់ជាជាងបង្កើតច្បាប់ថ្មីYou can see the display of firearms behind me. អ្នកឃើញប្រភេទកំភ្លើងនៅក្រោយខ្នងខ្ញុំនេះហើយ។វាជារបស់គ្មានវិញ្ញាណវានៅមួយកន្លែង។ជាម្ចាស់កំភ្លើងយើងមិនប្រើវាដើម្បីប្រព្រឹត្តបទឧក្រិដ្ឋទេ។យើងជាម្ចាស់កំភ្លើងដែលទទួលខុសត្រូវ។អញ្ញាធរថាអាវុធដែលបានប្រើក្នុងការប៉ុនប៉ងធ្វើឃាតលោកត្រាំលើកទី1ទំនងជាត្រូវបានទិញដោយស្របច្បាប់ជនសង្ស័យទី2ដែលបង្ហាញខ្លួននៅមុខតុលាការក្នុងខែកញ្ញាត្រូវបានចោទប្រកាន់ពីបទកាន់កាប់អាវុធក្នុងពេលខ្លួនជាឧក្រិដ្ឋជនជាប់ពីរត់និងពីបទកាន់កាប់អាវុធដែលបំបាត់លេខសម្គាល់ពីរដ្ឋធានី Washington ខ្ញុំសាយមុនី VOA កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915 និង 1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាសយដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.